បាទគ្រប់ជំរាបសួរបងប្អូនបងបាទអ៊ំពុំមីងដែលជាប្រិមិត្តទាំងចាស់ទាំងថ្មីបាទពីទីតាំងឃ្លាំងសុខហេងផ្ទាល់បងប្អូនណាបាទទើបតែមកថ្មីមកគ្រឿងទីដែរបងប្អូនបាទទើបតែរៀបចំឲ្យស្អាតបងប្អូនបាទឥឡូវនេះបងប្អូនបាទមានតម្រូវការក្នុងការទិញលុយសុទ្ធចង់បងរំលោះចង់វៃដូឡើងស្រីបងប្អូនអាចសាក់សួរព័ត៌មានបានបងប្អូនណាបាទអាចសាក់សួរព័ត៌មានបានបាទទូទាំង25ខេត្តក្រុងបងប្អូនអាចបងរំលោះបានណាបងប្អូនបាទជាមួយនឹងការរៀបឯកសារលឿនលះតាន់ចិត្តបាទចំណាយពេលរៀបឯកសារត្រឹមតែ2ទៅ3ថ្ងៃទេបាទអាចដកឡានយកទៅជិះបានអាចដកឡានយកទៅប្រើបានហើយបងប្អូនបាទជាមួយនឹងលក្ខខណ្ឌងាយងាយណាបងប្អូនណាបាទលក្ខខណ្ឌងាយងាយបងប្អូនបាទហើយឡានមួយគ្រឿងនេះថ្មីហ៎បងប្អូនបាទទឹកថ្នាំស៊ីនចង់មកជុំបាទជាមួយនឹងឡានដែលមានផ្លាកលេខបាទភ្នំពេញ 2N7269 បងប្អូនណាបាទ 2N6279 បងប្អូនហើយឡានសាច់ដែកស្អាតអត់មានប្រវត្តិបុកឬក៏កាត់តបាត់ស្ងោដោពណ៌ទេបងប្អូនបាទជាមួយនឹងឃ្លាំងធានាជូនបងប្អូនណាបាទឃ្លាំងមានការធានាជូនបងប្អូនអញ្ចឹងបងប្អូនបាទសម្រាប់បងប្អូនដែលចង់បានឡានយន្តជិះចង់បានឡានស្អាតចង់បានឡានសនុំសនុំបាទពិសេសជាមួយនឹងសេវាបងរំលោះផ្សេងផ្សេងបងប្អូនអាចសាក់សួរព័ត៌មានបានណាតាមរយៈលេខខ្ញុំបាត់ផ្ទាល់ទាំង3ប្រព័ន្ធនៅខាងក្រោមនៃចំណងជើងបងប្អូនហើយជាមួយនឹងឃ្លាំងលក់មានការធានាលើឡានដែលមានប្រវត្តិឯកសារគ្រប់បាទជាមួយនឹងប្រភេទឡានដែលមានឯកសារម្ចាស់ដើមបងប្អូនណាបាទមានឯកសារម្ចាស់ដើមបាទហើយភិនភាគឡានដោយអ៊ំពុំមីងបានឃើញអញ្ចឹងបងប្អូនណាបាទរៀងខ្ពស់ស្លាស់ទលាយបាទប្រភេទលុយ CRX300 គឺជាប្រភេទឡានដែលបាទពេញនិយមបងប្អូនណាបាទពេញនិយមក្នុងការប្រើប្រាស់ហើយក៏ជាប្រភេទឡានដែលធន់បាទនឹងការប្រើប្រាស់ផងដែរបងប្អូនបាទធន់នឹងការប្រើប្រាស់អញ្ចឹងសម្រាប់អ៊ំពុំមីងណាដែលមានបំណងស្វែងរកឡានបាទឥឡូវនឹងមាននៅក្នុងឃ្លាំងច្រើនគ្រឿងមែនតើបាទអាចមកមើលឡានដល់ឃ្លាំងបាទអាចមកសាកមកតេស្តនឹងជ្រើសរើសដោយផ្ទាល់ណាបងប្អូនណាបាទអាចសាកមកតេស្តបាទជ្រើសរើសដោយផ្ទាល់បាទហើយឡានស្អាតស្អាតឡានសនុំសនុំបងប្អូនបាទទឹកថ្នាំស្អាតសាច់ដៃស្អាតម៉ាស៊ីនស្ងាត់ជន់ស្ទុះបាទជើងក្រុមហាប់មែនតើណាបងប្អូនបាទជើងក្រុមហាប់បងប្អូនណានេះមកមើលស្ទប់មើលស្អាតហើយបងប្អូនហើយបាទមុខក្រោយមកជុំបាទជាមួយនឹងការលាងម៉ាស៊ីនបោកពូកប៉ូលីឲ្យមកខ្ចីណាបងប្អូនបាទលាងម៉ាស៊ីនបោកពូកប៉ូលីឲ្យមកស្អាតបាទប្រភេទផ្លាកលេខមាន QR code ដល់បងប្អូននេះបាទផ្លាកលេខមាន QR code បងប្អូនបាទផ្លាកលេខខ្ពស់ភ្នំពេញ 2N ណាបងណាបាទអញ្ចឹងអ៊ំពុំមីងបងបងដែរស្រឡាញ់ណាបងប្អូនណាបាទអាចទេសួរមកបាទមិនបាច់ចាំឆាតសួរទេបាទពាក់ព័ន្ធជាមួយនឹងការដាក់ឯកសារជាមួយនឹងការរៀបឯកសារបងរំលោះបាទបងប្អូនចង់ដឹងព័ត៌មានលម្អិតអាចទេសួរបានបាទតាមរយៈលេខខ្ញុំបាទទាំង3ប្រព័ន្ធនៅខាងក្រោមនៃចំណងជើងបងប្អូនណាបាទឬក៏ add ជា Telegram ក៏បានដែរបងប្អូនបាទចង់ដឹងជាមួយនឹងព័ត៌មានលម្អិតណាបងប្អូនណាបាទបងប្អូនបើសិនជាស្រឡាញ់ពេញចិត្តជាមួយនឹងឡានមួយគ្រឿងនេះឬក៏ចង់វៃដូឡើងសេរីបាទចង់បងរំលោះបាទអាចសាកសួរបានណាបាទតាមរយៈលេខខ្ញុំបាទផ្ទាល់ជាមួយនឹងឃ្លាំងសុខហេងផ្ទាល់បាទឃ្លាំងមានតែមួយទីតាំងទេបាទជាមួយនឹងឃ្លាំងសុខហេងបងប្អូនណាបាទហើយបងប្អូនស្រឡាញ់ពេញចិត្តបាទកុំភ្លេចណាសៀមមួយសៀមមួយបាទបាទបងប្អូននេះមកបង្ហាញគ្រឿងក្នុងហើយបងប្អូនសាច់កោតលេងហើយតបតែងហើយណាបងប្អូនសាច់កោតបាទគ្រឿងជ័រសាច់តាបឡូស្អាតបងប្អូនបាទគ្រឿងក្នុងសាច់ជាងថ្មីបងប្អូនអើយបាទយរុំឡានតោះតែថ្មីថ្មីអញ្ចឹងហ្នឹងបងប្អូនបានទិញចូលឃ្លាំងបានទិញចូលក្រាស់ណាបងប្អូនណាបាទអញ្ចឹងបងប្អូនចង់បានឡានថ្មីចង់បានឡានសនុំចង់បានឡានមិនមានប្រវត្តិបាទបុកកលាប់កាត់តហ្នឹងបងប្អូនណាបាទអាចមកមើលនៅឃ្លាំងសុខហេងបានបងប្អូនបាទតានីឡានស្អាតស្អាតឡានសនុំសនុំបងប្អូនណាបាទតានីឡានស្អាតស្អាតឡានសនុំសនុំបងប្អូនបាទអាចមកមើលផ្ទាល់ហើយចរចាជាក់ស្ដែងណាបងប្អូនណាបាទពាក់ព័ន្ធជាមួយនឹងការបងរំលោះហ្នឹងបងប្អូនអាចមកមើលផ្ទាល់មកបងប្អូនណាបាទហើយឡានថ្មីថ្មីអញ្ចឹងបងប្អូនឡានសនុំសនុំអញ្ចឹងបងប្អូនបាទនៅខ្ចីខ្ចីណាបងប្អូនហើយបាទ
បាទបងប្អូនបាទបងប្អូននេះមកមើលគ្រឿងជ័រសាច់អញ្ចាំងបងប្អូនអើយស្អាតស្អាតមែនទែនណាបាទអត់ទាន់មានដាច់លហែកឬក៏ស្លេកស្លោអីទេបងប្អូនបាទឡានរួមទិញរើសយកតែប្រភេទឡានស្អាតណាបងប្អូនណាបាទទិញរើសយកតែប្រភេទឡានស្អាតភ្លីក្លុកក្លៀតសាច់ដែកបាទនៅសនំសនំបាទសំពុកឲ្យស្អាតស្អាតមកជុំមកជុំតែម្ដងបងប្អូនបាទបាទអញ្ចឹងបងប្អូនលុយ CRX 300មកគ្រឿងនេះបងប្អូនណាបើសិនជាបងប្អូនមកមើលដល់ឃ្លាំងដឹងថាមិនទាស់ចិត្តទេបងប្អូនណាបាទដឹងថាមិនទាស់ចិត្តទេបាទសម្រាប់ឡានមកគ្រឿងនេះបងប្អូនបាទថ្មីបងប្អូនអើយបាទប្រភេទឡានសនំណាបងប្អូនណាបាទប្រភេទឡានសនំបងប្អូននេះបាទគ្រឿងក្នុងនិយាយថាមិនទាស់ចិត្តទេបងប្អូនណាបាទមិនទាស់ចិត្តទេបងប្អូនបាទពេញចិត្តមកមើលដល់ឃ្លាំងមកមើលដល់ការ៉ាស់ផ្ទាល់បន្ថែមទៀតបងប្អូនណាចរចាតម្លៃជាក់ស្ដែងបងប្អូនតានាឡានសនំសនំបងប្អូនណាបាទតានាឡានស្អាតស្អាតបងប្អូនហើយលុចស៊ីបងប្អូនដឹងហើយបាទជាប្រភេទឡានដែលធន់និងនិយមនៃការប្រើប្រាស់មែនទែនបាទជាមួយនឹងរាងបាទស្អាតបាទបងប្អូនណាបាទរាងស្អាតតម្លៃធូរសមរម្យមែនទែនបងប្អូនបាទបាទឥឡូវខ្ញុំមកបង្ហាញគូតក្រោយបងប្អូនបាទហើយមុននឹងបង្ហាញគូតក្រោយមកមើលស្តុបបងប្អូនហើយស្តុបនឹងឡើង03ហើយបងប្អូនណាបាទស្តុបនឹងឡើង03បាទទាំងសងខាងតែម្ដងបងប្អូនបាទស្តុបឡើង03ហើយស្អាតបងប្អូនបាទប្រហែលបងប្អូនឥឡូវមកបង្ហាញខាងក្រោយទៀតហើយបងប្អូននេះបាទមកមើលគ្រឿងជ័រសាច់អញ្ចាំងបងប្អូនអើយបាទនិយាយរំថាបើមិនថ្មីគឺមិនទិញចូលឃ្លាំងទេបងប្អូនណាបាទបើមិនថ្មីបើមិនស្អាតមិនទិញចូលឃ្លាំងទេបងប្អូនបាទអញ្ចឹងបងប្អូនស្រឡាញ់ពេញចិត្តចាប់អារម្មណ៍អាចមកមើលដល់ឃ្លាំងមកមើលដល់ការ៉ាស់ផ្ទាល់ចរចាតម្លៃជាក់ស្ដែងណាបងប្អូនណាបាទចរចាតម្លៃជាក់ស្ដែងបងប្អូនបាទបាទបងប្អូនបាទឥឡូវមកបង្ហាញសាច់ម៉ាស៊ីនបងប្អូនអើយបាទប្លុកម៉ាស៊ីនក៏កាន់តែស្អាតកាន់តែខ្ចីទៀតបងប្អូនអើយបាទកាន់តែអែមតែម្ដងបងប្អូនណាបាទអញ្ចឹងអ៊ំពូមីងបងបងបាទស្រឡាញ់ពេញចិត្តចាប់អារម្មណ៍ជាមួយនឹងឡានមួយគ្រឿងនេះបងប្អូនអាចមកមើលដល់ឃ្លាំងបន្ថែមទៀតណាបាទឬក៏បងប្អូនចង់បងរំលោះចង់ទិញលុយសុទ្ធចង់វាយដូរឡានស្រីអាចសាក់សួរមកបងប្អូនណាបាទអាចសាក់សួរបានបងប្អូនណាបាទថ្មីហ៎បងប្អូនឡានសនំសនំតែម្ដងបាទបាទចឹកខ្ញុំបាទសូមអរគុណអ៊ំពូមីងបាទលោកជាលោកតាបាទតែងតែគាំទ្រនិងแชร์រាល់វីដេអូរបស់ខ្ញុំបាទផងដែរបាទហើយបើសិនជាបងប្អូនបាទស្រឡាញ់ពេញចិត្តបាទ complex ណាแชร์មួយហើយបើបងប្អូនចង់ដឹងជាមួយនឹងការបងរំលោះចង់ទិញលុយសុទ្ធចង់មកចង់វាយដូរបាទអាចសាក់សួរបានតាមរយៈលេខខ្ញុំបាទទាំង3ប្រព័ន្ធឬក៏បងប្អូនអាច add ជា Telegram ក៏បានបងប្អូនណាបាទអរគុណអ៊ំពូមីងបាទតែងតែแชร์រាល់វីដេអូរបស់ខ្ញុំបាទផងដែរបាទសូមអរគុណបាទ